បុរសល្អមិញចេញคลิปវីដេអូមួយនេះតាមសំណើរបស់ក្មួយស្រីជាច្រើនដែលបានសួរមិញថាមិញនិយាយអំពីតកិរិយាមារយាទរបស់ស្ត្រី ហើយចង់ឲ្យមីងបង្ហាញអំពីកិរិយាមារយាទរបស់បុរសតាមពិតជាក់ស្ដែងទៅបុរសនិងស្ត្រីមានកិរិយាមារយាទដូចគ្នា ហើយមូលហេតុដែលមីងចេះតែលើកអំពីស្ត្រីមកនិយាយដោយសារមីងជាស្ត្រី ហើយ100%ប្រហែលជាអ្វីដែលជាបរោះយើងជាស្ត្រីយើងអត់បានដឹងទេមែនទេតែនេះមីងនិយាយអំពីទឹកចិត្តរបស់ភរិយាដែលប្រាថ្នាចង់បានបរោះប្រភេទណាមកធ្វើជាស្វាមីអញ្ចឹងវគ្គនេះបរោះបើកត្រចៀកឲ្យធំធំក្នុងបទពិសោធន៍របស់ខ្ញុំជាភរិយារបស់ស្វាមីខ្ញុំជាង30ឆ្នាំមកហើយហើយបទពិសោធន៍របស់ខ្ញុំខ្ញុំមានប្អូនស្រីខ្ញុំមានប្អូនប្រុសខ្ញុំមានកូនប្រុសខ្ញុំមានមិត្តភ័ក្តិប្រុសលាក់នឹងលាក់ស្ត្រីគ្រប់រូបអ្វីដែលចង់បានបុរសល្អដូចគ្នាខ្ញុំតាំងពីក្មេងមកខ្ញុំប្រាថ្នាថាជួបបុរសណាដែលខ្ញុំប្រាថ្នាគឺបុរសក្នុងសុបិនគឺបុរសដែលល្អហើយនៅក្នុងល្អនោះប្រកាសជាមានបុរសដែលសង្ហាបុរសដែលមានចំណេះដឹងខ្ពស់បុរសដែលមានកម្រិតនៃការយោគយល់ខ្ពស់បុរសដែលមានកម្រិតនៃបង្កើតប្រាក់ចំណូលខ្ពស់អ្នកណាក៏ចង់បានចឹងដែរមែនទេនិយាយចំគឺចង់បានបុរសល្អហើយពោពេញដោយសមត្ថភាពក៏ប៉ុន្តែមីងជួបពូគឺជាបុរសម្នាក់ដែលមានត្រឹមតែជាតួនាទីជារាជការប្រាក់ខែរាជការកូនក្មួយដឹងទេណាតែមីងដឹងថាពូគឺជាបុរសល្អគឺជាធនធានមួយដែលអាចយកមកដាក់ក្បែរហើយអាចដោះទន្ទឹមគ្នាបានចឹងមីងនិយាយពីមូលហេតុរបស់ស្ត្រីដែលប្រាថ្នាបុរសបែបណាបុរសណាដែលពូកែខាងគិតផ្ដល់គំនិតលើកទឹកចិត្តនិងឲ្យតម្លៃភរិយាថ្ងៃមុនមីងនិយាយអំពីភរិយាល្អដែលបុរសប្រាថ្នាចង់បានឥឡូវនេះខ្ញុំនិយាយអំពីបុរសដែលជួបភរិយាល្អហើយគ្រប់គ្រាន់ហើយនិយាយអំពីស្ត្រីដែលខ្លួនល្អសិនណាល្អសិនទើបយើងយកបុរសមកដែលសមនឹងយើងអញ្ចឹងយើងជាស្ត្រីបើយើងល្អហើយយើងដាច់ខាត់ត្រូវតែរើសបុរសដែលល្អហើយពីព្រោះតែយើងល្អហើយមនុស្សអាក្រក់មិនហ៊ានមកក្បែរទេក្មួយមិននិយាយចឹងមិនថាមិត្តភាពមិនថាស្នេហាមិនថាតំណែងតំណងទេតែយើងល្អហើយភ្នែកយើងប្រកាសជាឆ្លាតក្នុងការរើសហើយអ្នកដែលមិនល្អមិនហ៊ានមកក្បែរយើងទេមនុស្សហើយនឹងខ្មោចបើសិនជាយើងជាមនុស្សយើងមនុស្សល្អយើងមានសិលត្រឹមត្រូវខ្មោចមិនហ៊ានមកក្បែរអញ្ចឹងមីងចង់និយាយថាបើសិនយើងល្អគ្រប់គ្រាន់បុរសដែលល្អក៏មកក្បែរយើងដែរនេះមីងនិយាយអំពីលក្ខខណ្ឌដែលយើងជាស្ត្រីដែលល្អហើយអញ្ចឹងបុរសដែលល្អដែលអាចចូលមកនៅជាមួយស្ត្រីដែលល្អបានបុរសនោះគឺត្រូវជាបុរសដែលមានសតិសម្បញ្ញៈគ្រប់គ្រាន់គ្រប់គ្រងអារម្មណ៍មិនថាអារម្មណ៍ចំណង់តណ្ហាផ្លូវភេទអារម្មណ៍រវើរវាយអារម្មណ៍បែងចែកទៅឲ្យមិត្តភ័ក្តិទៅឲ្យបនភឿនក្រៅពីក្រុមគ្រួសារបុរសដែលល្អមិនមែនបុរសដែលស្អាតមិនមែនបុរសដែលប្រកែលួងលោមមិនមែនដែលបុរសដែលហូរលុយហើយបានច្រើនហើយគិតថាខ្លួនឯងល្អហើយបុរសដែលល្អគឺបុរសពោពេញទៅដោយគុណធម៌ថ្នាក់ថ្នមលើកទឹកចិត្តជួយជ្រោមជ្រែងការពារផ្ដល់ឲ្យរក្សាផ្ដល់តម្លៃឲ្យភរិយាក្រុមគ្រួសារកូនជាជាងអ្នកដទៃបុរសដែលល្អគឺជាបុរសមួយដែលពូកែយោគយល់បុរសល្អគឺជាបុរសមួយដែលសុខចិត្តគ្រប់បែបយ៉ាងកែប្រែលះបង់អតីតកាលគ្រប់យ៉ាងដើម្បីប្រពន្ធគ្មានមនុស្សណាដែលល្អហើយមិនដែលខុសទេមនុស្សដែលមិនដែលខុសស្លាប់បាត់អស់ហើយចឹងនៅតែមនុស្សដែលខុសហើយគេកែមីងលើកទឹកចិត្តប្រាប់ទៅក្មួយបុរសថាបើសិនជានៅប្រកាន់យកនៅភាពមាំទាំរបស់យើងមានអ្នករបស់យើងអាងខ្លួនយើងជាបុរសហើយយើងមិនមានលក្ខខណ្ឌគ្រប់គ្រាន់ណាមីងជឿថាក្មួយនឹងខ្វះចន្លោះអញ្ចឹងបើសិនជាក្មួយផ្ដល់ឲ្យនៅក្រុមគ្រួសារផ្ដល់ឲ្យនៅកិត្តិយសខ្លួនឯងក្រុមគ្រួសាររបស់យើងក្មួយនឹងឈ្នះអមេស្ត្រីនេះគឺជាបុរសដែលស្ត្រីគ្រប់រូបប្រាថ្នា។